ប្រព័ន្ធការពារអាកាសគូ3គឺជាប្រភេទមីស៊ីលការពារអាកាសចល័តស្មើដែលកងទ័ពភូមិន្ទកម្ពុជាបានបំពាក់ដើម្បីពង្រឹងសមត្ថភាពការពារដែនអាកាសក្នុងរយៈកម្ពស់ទាបប្រព័ន្ធនេះត្រូវបានផលិតដោយប្រទេសចិននិងមានលក្ខណៈពិសេសខុសពីត្រកូលខូមុនខាងក្រោមនេះគឺជាព័ត៌មានលម្អិតអំពីសមត្ថភាពរបស់គូ3 1. លក្ខណៈបច្ចេកទេសសំខាន់គូ3មិនមែនប្រើត្រឹមតែបច្ចេកវិទ្យាកម្ដៅដូចស៊េរីមុនឡើយប៉ុន្តែវាប្រើប្រាស់ប្រព័ន្ធការនាំផ្លូវដោយឡាស៊ែររយៈចម្ងាយបាញ់អាចបាញ់បានចម្ងាយពី800ម៉ែត្រដល់51000ម៉ែត្ររយៈកម្ពស់បាញ់អាចស្ទាក់ចាប់គោលដៅបានចាប់ពី10ម៉ែត្រដល់5000ម៉ែត្រល្បឿនមីស៊ីលមានល្បឿនលឿនជាងសំឡេងដែលអាចដេញតាមគោលដៅដែលមានល្បឿនលឿនបានយ៉ាងប្រសើរ 2. សមត្ថភាពពិសេសប្រឆាំងនឹងការបង្អាក់ដោយសារវាប្រើប្រព័ន្ធនាំផ្លូវដោយឡាស៊ែរវាពិបាកនឹងត្រូវគេបញ្ឆោតដោយគ្រាប់កម្ដៅដែលយន្តហោះចម្បាំងតែងតែបាញ់ចេញដើម្បីគេចពីមីស៊ីលប្រភេទកម្ដៅធម្មតាភាពសុក្រឹតខ្ពស់វាមានសមត្ថភាពវាយប្រហារចំគោលដៅបានខ្ពស់ទោះបីជាគោលដៅនោះធ្វើចលនាក្នុងកម្រិតទាបខ្លាំងដូចជាឧទ្ធម្ភាគចក្រឬដ្រូនក៏ដោយការប្រើប្រាស់គ្រប់កាលៈទេសៈអាចប្រើប្រាស់បានទាំងយប់ទាំងថ្ងៃនិងក្នុងលក្ខខណ្ឌអាកាសធាតុមិនល្អភាពបត់បែនក្រៅពីការបាញ់ចេញពីស្មាទាហានមីស៊ីលនេះក៏អាចយកទៅបំពាក់លើរថយន្តយោធាឬនាវាចម្បាំងបានផងដែរ 3. តួនាទីក្នុងកងទ័ពកម្ពុជាកម្ពុជាបានដាក់បង្ហាញគូ3ក្នុងសម្យុទ្ធនាពេលកន្លងមកដូចជាសម្យុទ្ធបាញ់គ្រាប់ពិតមានសមិទ្ធភាពវាដើរតួនាទីយ៉ាងសំខាន់ក្នុងការការពារអង្គភាពថ្មើរជើងពីការវាយប្រហារតាមអាកាសក្នុងរយៈកម្ពស់ទាបការការពារទីតាំងយុទ្ធសាស្ត្រសំខាន់ពីការឈ្លានពានរបស់យន្តហោះគ្មានមនុស្សបើក drones និងឧទ្ធម្ភាគចក្រប្រយុទ្ធ